នេះគឺជាទិដ្ឋភាពកំពង់ដែរដើមសសរបាទកំពង់តែដើមសសរដែលមានរូបរាងអញ្ចឹងហើយបាទអញ្ចឹងថ្ងៃនេះគឺជាថ្ងៃទី16ខែថ្ងៃទី16ខែ7 2018នេះគឺជារោងដល់កំសត់តែតាំងរោងនៅកន្លែងនេះជាងខែហើយជុំវិញផ្ទះនេះជុំវិញដីនេះគឺអត់មានផ្ទះទេស្ងាត់ឈឹងតែម្ដងសសរនេះគឺតាំងឡើង6ម៉ែត្រដែលមកជាហៀងសសរ6ម៉ែត្រ6សសរដូចគ្នាhuh?